សួស្តីគុនសិស្សជាទីរាប់អានជាពិសេសអ្នកដែលតាមដានអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះយើងរៀនដល់មេរៀនទី11ភ្ជួញជាអ្នកផ្ញើជើងនៅក្នុងមេរៀនភ្ជួញជាអ្នកផ្ញើជើងយើងមានភ្ជួញជាអ្នក1 2 3 4 5 6 7ដែលនឹងយកមកសិក្សាហើយយកមកហាត់អានឲ្យចេះភ្ជួញជាអ្នកទាំង7នេះគឺយើងហៅថាភ្ជួញជាអ្នកផ្ញើជើងឬយើងហៅមួយយ៉ាងទៀតកណាផ្ញើជើងហ្នឹងគឺវាផ្សំចូលគ្នាមែនទេវាមិនមែនផ្ញើចោលទេយើងហៅត្រូវគឺជួញជាអ្នកផ្សំវាផ្សំនឹងជើងវាបាទយកជើងមួយទៅផ្ញើនឹងជួញជាអ្នកមួយទៀតពីក្រោមវាអញ្ចឹងវាផ្សំបានជាសំឡេងថ្មីអញ្ចឹងយើងហៅជួញជាអ្នកផ្សំបាទតាកូនអានតាមលោកគ្រូមេរៀនទី11មេរៀនទី11បាទជួញជាអ្នកផ្ញើជើងជួញជាអ្នកផ្ញើជើងបាទអញ្ចឹងដំបូងលោកគ្រូនាំកូនអាននូវរបៀបផ្សំសិនពេលកូនផ្សំដឹងហើយកូនអានឲ្យចាំបាទឲ្យយើងចាំហើយធ្វើជាងយកគេអានតែមិនធ្វើអញ្ចឹងហ្នឹងធ្វើគូណាជួញជាអ្នកថ្មីមួយគេហៅថាជួញជាអ្នកផ្សំតាធ្វើជាងយកធ្វើធ្វើជាងយកចៅបាទធ្វើគូណាដល់អានលឺយើងច្បាស់ជាងហ្នឹងជាងយកហ្នឹងចាញ់សូដូចជើគូណាជើបាទធ្វើជាងយកមែនតែវាចាញ់ជើគូនធ្វើជាងលើធ្លើធ្វើជាងវើធ្វើធ្វើជាងវើធ្វើផោជាងកោកោផោជាងកោកោផោជាងកើផ្កើផោជាងកើផ្កើផោជាងចោផ្ចោផោជាងចោផ្ចោផោជាងតើផ្ទើផោជាងតើផ្ទើបាទឥឡូវយើងហាត់ពាក្យមួយមួយបាន3ដងធ្វើជាងយើធ្វើធ្វើតោះអានទៅមើលផោជាងយើធ្វើអានធ្វើមកទៅធ្វើចោយើងអានធ្វើមិនវាត្រូវតាមជួញជាអ្នកវាតែវាអត់មានពាក្យអានធ្យើទេបាទមានធ្យើខ្ជូងបាទខ្ជូងបាទឬតខ្ជូងផងតាធ្យើខ្ជូងខ្ជូងនេះមើលអសរបងណាខ្ជូងអត់ទេគុនយើងអត់អានដល់ខអានទៅមកធ្យើធ្យើណាជើងធ្យើជើងយើដូចធ្យើជើងជើសំលេងវាធ្យើជើធ្យើជើអញ្ចឹងពាក្យហ្នឹងជួញជាអ្នកហ្នឹងអានថាធ្យើធ្យើបងណាអាចដូចជើងជើណាចាំហ្នឹងណាធ្យើជើងលើអញ្ចឹងយើងអានជួញអ្នកហ្នឹងថាឡៅបាទជួញអ្នកផ្សំគាត់ណាយើងអានអញ្ចឹងទៅយើងស្គាល់ជួញអ្នកថ្មីដែលបានពីការផ្សំនេះដឹងហើយទាំង33តួយើងពីកដល់កដល់អូបាទជួញអ្នកហ្នឹងជួញអ្នកតូលគាត់ណាមើលណាជួញអ្នកតូលបានន័យថាជួញអ្នកមានតែមួយនេះជួញអ្នកមានដល់ទៅទី2ផ្សំចូលគ្នាគឺយកជើងជួញអ្នកមួយទៀតនៅស្មើសូវាណាស្មើសូវជួញអ្នកដែរតោះធ្វើជាងមិញអានធ្លោអានធ្លោ3ដុំមកគាត់ធ្លោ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 បាទតាធ្វើធ្វើបាទធ្វើធ្វើណាឲ្យស្គាល់ថាហ្នឹងធ្វើជួញជាអ្នកធ្វើតែម្ដងគឺជួញជាអ្នកសំតាផកកកកបាទផកនេះផកកកកបាទផចជាងចគុណផចផចផចចបាទអានឲ្យផឹងអានទៅអានទៅវាត្រូវមកទៅអត់ផឹងទេផ្ចោផ្ចោបាទនេះផអីផអញ្ចឹងអីបាទផ្ទើផ្ទើផ្ទើតាកូនអានមកជួចប់ហើយអាន3ដងគាត់ណាគាត់ថាអាន3មកជួហ្នឹង3ដងតាអូនអានមើលធ្វើអីគេផ្ចោផ្ចោផ្លោធ្វើកផ្ដៅចោ
តោតោអានោះបបាក់អានសាថ្មីតោទៀតតោបាទឡើងវិញតាខ្ជិលខ្ជិលផ្លោវ៉ៅកកៅខ្ចោខ្តោបាទអានបានល្អច្រើនហើយតោះអានម្ដងទៀតខ្ជិលតាទេធើគុនខ្ជិលខ្ជិលបាទផ្លោផ្លោវ៉ៅកកៅខ្ចោផ្តោបាទកាលណាកូនណាហើយទាំងអស់គ្នាដែលកំពុងតែហាត់បើសិនជាថាមិនទាន់បានល្អថាចាំមិនទាន់ជួយជំនះផ្សំនោះទេហាត់អាន2-3ដងទៀតទើបនាំឲ្យការកប់នៅក្នុងខាងក្រោមហ្នឹងជាមួយស្រាក់ជាមួយជួយជំនះហ្នឹងវាលូនវារអិលណាវាមិនសូវទៀះអញ្ចឹងយើងទៅមុខទៀតបាទអញ្ចឹងលោកគ្រូបកបឲ្យកូនស្ដាប់កូនស្ដាប់ឮហើយបងកូនអានអានតាមណាកូនណាមុននឹងគ្រូជួយដល់បកបលោកគ្រូអានពាក្យនឹងមកសាក់មិនចំជាពាក្យទេព្យាងខ្លះបាទវាមកព្យាងទេជូងធ្លាធ្លាអ្នកគាត់ស្ដាប់ណាធ្លូធ្វើធ្វេការកាយកើកាក់គុំផ្ចិតផ្ទីផ្ទះបាទឥឡូវលោកគ្រូបកបឲ្យកូនស្ដាប់កូនស្ដាប់ចប់អានតាមលោកគ្រូខ្ជិលអ៊ូធ្យូងងើធ្យូងខ្ជិលអ៊ូធ្យូងងើធ្យូងបាទពីរដងគុនខ្ជិលអ៊ូធ្យូងងើធ្យូងបាទធ្យូងបាទផ្លៅអៀធ្លាផ្លៅអៀធ្លាផ្លៅអៀធ្លាបាទផ្លៅអៀធ្លាអង្គធ្លាបតមួយធ្លាផ្លៅអៀធ្លាធ្លាក៏ធ្លាបតមួយធ្លាធ្លាអង្គធ្លាបតមួយធ្លាបាទផ្លៅអៀធ្លាផ្លៅផងណាអង្គកាត់លឿនពេកតោះផ្លៅអ៊ូធ្លូផ្លៅអ៊ូធ្លូបាទផ្លៅអ៊ូធ្លូផ្លៅអ៊ូធ្លូធ្វើអើធ្វើផ្លៅអ៊ូធ្វើធ្វើអើធ្វើធ្វើអេធ្វេអន្សោធ្វេធ្វើអេធ្វេអន្សោធ្វេធ្វើអេធ្វេអន្សោធ្វេបាទកអាផ្កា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 យកផ្កាយកអាផ្កាយកផ្កាយអូផ្កានឹងចាប់ផ្កាយបាទអរគុណផ្កោនឹងរើផ្កោផ្កោនឹងរើផ្កោផ្កោនឹងរើផ្កោបាទអញ្ចឹងលោកគ្រូរំលឹកកន្លែងហ្នឹងបន្តិចគុំឃើញពាក្យផ្កោនឹងមានស្រៈអីទេកូនអត់ឃើញមានស្រៈនិស្ស័យអីទេបាទណាបាទនេះថាមានស្រៈអីគេវាអត់ឃើញរូបស្រៈណាអត់ឃើញតួស្រៈទេបាទនេះថាវាមានស្រៈអីក្នុងហ្នឹងមានស្រៈស្អីអូហៅស្រៈអីអូនចាំទេគេហៅស្រៈកបកបតួអញ្ចឹងជួយជំនាញភាសាខ្មែរគឺមានស្រៈកបកបតួកាលណាវាអត់មានស្រៈផ្សំស្រៈសៃទេវាមានស្រៈក្នុងហ្នឹងហើយពួកអមានស្រៈអីពួកអមានស្រៈនិស័យបាទអត់ទេស្រៈកបតួវានៅក្នុងខ្លួនវាពួកអមានស្រៈអពួកអមានស្រៈអយើងហៅថាមូលភេទអណាបាទវាគ្មានស្រៈអទេតែក្នុងមូលភេទអមានសូអជាងហៅស្រៈអទៅបើមានស្រៈអាអញ្ចឹងអាហ្នឹងវាស្រៈសៃហើយចឹងកើបើយើងអាចប្រកបថាកើអឺកើអឺកើរើកើបើមានស្រៈអឺប៉ុន្តែយើងអត់ប្រើរូបវាទេតោះនេះកើអៀផ្គៀអង្គផ្គៀបតមួយផ្គៀកើអៀផ្គៀអង្គផ្គៀតមួយផ្គៀកើអៀផ្គៀអង្គផ្គៀតមួយផ្គៀកបាទផ្គៀកណាឲ្យយកបាត់បាត់ផ្គៀអង្គផ្គៀតមួយផ្គៀកបាទផ្គៀកផ្គៀកកើអ៊ុំគុំកើកើអ៊ុំគុំកើអ៊ុំគុំបាទកើអ៊ុំគុំចណាកណាយើងរៀងទៀកយើងអានឲ្យវែងប្រអស់មកច្បាស់
ចឹងផ្ចអេផ្ចេនឹងតផ្ចិតផ្ចអេផ្ចេតផ្ចិតបាទផ្ចអេផ្ចេតផ្ចិតផ្ទៅអ៊ីផ្ទីផ្ទៅអ៊ីផ្ទីផ្ទៅអ៊ីផ្ទីផ្ទៅអេផ្ទះផ្ទៅអេផ្ទះផ្ទៅអេផ្ទះតែយើងចាំរបៀបប្រកបជួយជាអ្នកផ្សំឲ្យយើងអានលឿនហើយមិននៅផជាងតើបើតើផ្ទៅអេផ្ទះនឹងយូរទេទីនេះគូបើកឲ្យចាអញ្ចឹងមុននឹងចូលទៅអានពាក្យយើងអានព្យាងឡើងវិញគាត់ណាចាពួកអានអានយកអានមករាវទៅជុំជុំជុំបាទជុំធ្លាធ្លាក់ធ្លុះធ្វើធ្វេះផ្កាផ្កាយផ្កៅផ្កាក់កុំផ្ចិតផ្ទីតែបាទឡូណាកូនតាឥឡូវយើងចូលហាត់ពាក្យពេញលេងរបស់យើងអញ្ចឹងលោកគ្រូអានឲ្យស្ដាប់ពាក្យឲ្យអស់សិនចាំលោកគ្រូនាំអានបកពាក្យទីធ្លាក៏ស្ដាប់ណាធ្លូធ្លាយធ្ជូងថ្មផ្គូផ្គងផ្គត់ផ្គងផ្ចិតផ្ចង់ទៀងផ្ទាត់ផ្ទីថ្មមកគាត់ស្ដាប់បានអស្ចារ្យហើយអញ្ចឹងលោកគ្រូនឹងអានបកចប់លោកគ្រូអានបកតាមបាទយើងហាត់យូរយូរមកយើងចំណាំពាក្យអានចឹងណាទីធ្លាតើអ៊ីទីធ្លើអ៊ីធ្លាទីធ្លាទីធ្លាតើអ៊ីទីថាធ្លើអ៊ីធ្លានេះចឹងប្រកបជើងទៀតបានមិនប្រកបនៅយូរគុនយើងស្គាល់ជាញឹកសមហើយលោកគ្រូសុំឲ្យគុនអានពីពីរដងទីធ្លាតើតើទីថាធ្លើធ្លើអ៊ីធ្លាទីធ្លាទីហ្នឹងហើយហាត់យូរបានរៀងអើមាត់ណាអានបានល្អចឹងនៅតាក់តាក់តាប់គុនណានេះធ្លើអ៊ុអស់សំទុធ្លូធ្លាយធ្លើអ៊ុធ្លូធ្លើអ៊ីធ្លានឹងយើធ្លាយធ្លូធ្លាយធ្លូធ្លាយធ្លើអ៊ុធ្លូធ្លើអ៊ីធ្លាយើធ្លាយធ្លូធ្លាយពីរដងធ្លូធ្លាយថាយលាត់ថ្លើធ្លើអ៊ុធ្លូថាយធ្លើធ្លើអ៊ីធ្លាយើធ្លាយធ្លូធ្លាយតាគុនខ្ញុំមិនបានចាអញ្ចឹងធ្ជូងថ្មធ្ជើអ៊ូធ្ជូងងើធ្ជូងថជាងមកថ្មធ្ជូងថ្មធ្ជូងថ្មថជើអ៊ូធ្ជូងងើធ្ជូងថថជាងមកថ្មតាមពិតអានឹងអានថាថ្មតែម្ដងគ្រូក៏នាំអានមិនត្រូវដែរព្រោះយើងហ៊ានជួយញាក់សំអញ្ចឹងហីអញ្ចឹងថ្មអថ្មមានអត់មានស្រាក់អញ្ចឹងទៅច្រឡំប្រកបឡើងវិញយើងអាចអានថាថ្មអមកមានសក្តកប់តួអប៉ុន្តែវាអត់ឃើញអាមិនខៅកប់ទេកប់ឃើញទេឃើញណាកប់បាត់ហើយឧទាហរណ៍កប់ក្នុងដីមិនមើលឃើញទេអាហ្នឹងសក្តកប់តួបើថាវាអត់មានឃើញទេវានៅក្នុងខ្លួនយើងដូចក្នុងខ្លួនយើងចឹងឧទាហរណ៍ឲ្យអាកក់តិចចេះគុនគុនឃើញអាចក្នុងខ្លួនគុនទេអាឃើញទេវានៅក្នុងខ្លួនណាមកឧទាហរណ៍ឲ្យល្អទេបាទចាចឹងឲ្យតែវាកប់វាលាក់យើងមើលអត់ឃើញទេគុនណាផ្គូផ្គងផ្គើអ៊ូផ្គូផ្គើនឹងងើផ្គងផ្គូផ្គងផ្គូផ្គងផ្គើអ៊ូផ្គូផ្គើងើផ្គងផ្គូផ្គងផ្គូផ្គើផ្គើអ៊ូផ្គូផ្គើងើផ្គងផ្គូផ្គើបានដូចថ្មអញ្ចឹងវាអត់មានស្អីប្រកបមួយវាថែមទៀតអញ្ចឹងធ្វើឲ្យការប្រកបមានការលំបាកណាវាអត់មានជួយអ្នកប្រកបជាមួយផងហើយវាអត់មានស្រាក់កប់ស្រាក់ស្រាក់អវាឃើញរូបអញ្ចឹងថាថ្មអថ្មក៏បានដែរប៉ុន្តែវាឃើញរូបអញ្ចឹងទៅបាក់អញ្ចឹងថ្មហ្មងទៅថ្មថ្មតាចូលទៅគុតគងកើបន្តកើបតមួយគុតកើងើកើងបតមួយគងគុតគងគប
កងផ្កោងផ្កោកើបតផ្កោតមុតផ្កោផ្កោងផ្កោតមុតផ្កងផ្កោកងកត់កងកងតកត់កត់កងកងកងតមួយកងកត់កងបាទតាមពិតទៅយើងអាចចំណាំពាក្យខ្លះក៏បានដែរដូចថាប្រកួតអញ្ចឹងបើសិនជាបតខ្លះជាសអុគុបន្តកត់ស្រួលបង្កប់ជាងបើលក្ខណៈភាសាយើងអឺវាអាចស្មើគ្នាអញ្ចឹងគេយកតាក់ធ្វើបតវិញកុំឲ្យវាជន់គ្នាច្រើនតែគូនៅតែជន់3 3អសតគុណនេះជួដល់ពាក្យផ្ចិតផ្ចង់ចោអេផ្ចេបន្តផ្ចិតផ្ចងផ្ចងបន្តមួយផ្ចង់ផ្ចិតផ្ចង់ផ្ចិតផ្ចង់ផ្ចងអេចេតផ្ចិតផ្ចងផ្ចងដងផ្ចង់ផ្ចិតផ្ចង់ចិត្តផ្ចងផ្ចអេចេចេតផ្ចិតផ្ចងផ្ចងបន្តមួយផ្ចង់ផ្ចិតផ្ចង់បាទនេះទៀងផ្ទាត់តើអៀបទៀងផ្ទៀងតើអៀបទៀងបន្តទៀតបន្តមួយផ្ទាត់ផ្ទៀងផ្ទាត់ផ្ទៀងផ្ទាត់ផោផ្ដៅយបទៀងអបទៀងផ្ដៅយបទៀងតបទៀងតមើផ្ទាត់ផ្ទៀងផ្ទាត់ពីយើងផ្ទាត់ផ្ដៅយបទៀងអបទៀងផ្ដៅយបទៀងតបទៀងតមើផ្ទាត់ផ្ទៀងផ្ទាត់បាទយើងគិតហាត់អានរបស់ច្រើនដងពាក្យច្បាស់លាស់ទើបយើងចូលអានរបស់យើងចូលតែអានរបស់ទៅល្អហ្មងណាយើងសំទៅលឿនអត់ប្រាក់ពាក្យទៅទេពីព្រោះពេលយើងហាត់ពាក្យយើងហាត់បានល្អហើយណាហាត់បានច្រើនហើយប្រឹងហាត់ហើយតើកូនជួបហ្វាយពីណាដល់ផ្សែងតើកូនតាអូផ្ទីថ្មផ្ទីថ្មអូយផ្ទៅអ៊ីផ្ទីផ្ទៅថ្មថ្មថ្មអស់ថ្មថាចឹងទៅផ្ទីថ្មតើកូនផ្ទីថ្មផ្ទៅអ៊ីផ្ទីថ្មអស់ថ្មវាអត់មានស្រាក់វាអត់មានស្អីបង្កប់ចឹងថ្មអស់ថ្មម្ដងទៀតផ្ទីថ្មផ្ទៃថ្មផើតើអីផ្ទៃថ្មអថ្មហ่าវាអត់មានស្រៈតអបតួវាតើកូនអានឡើងវិញមកប្រើមកតាសាក់មិនបកបទេបើកូនអត់ចេះកូននៅតែបកប៉ុន្តែកូនបកក្នុងទីធ្លាអឺទីធ្លាធ្លុះធ្លាស្ទងថ្មបាទកូនផ្កោងបាទផ្ចាត់អីណាកើផ្កាកូនកុងកុងផ្ចាត់ចង់បាទផ្ចិតផ្ចង់ជាងទៀងទៀងផ្ទាត់ផ្ទីថ្មអានពីឡើងវិញម្ដងទៀតទីធ្លាធ្លុះធ្លេងឈុំថ្មយូងថ្មបាទកូនជើងអត់ស្ងៀមចាកូនកោងកបផ្កុំផ្ចិតផ្ចង់ផ្ទៀងផ្ទាត់ផ្ទីថ្មបាទលោកនគរអញ្ចឹងអ្នកទាំងអស់គ្នាដែលតាមដានវីដេអូក៏ទៅប្រឹងហាត់អានដូចគ្នាដែរហើយយើងបន្តទៅទៀតចូលទៅវគ្គទី3យើងអានរបស់ខ្លីខ្លីខ្លីបាទអញ្ចឹងលោកគ្រូអានរបស់ខ្លីខ្លីឲ្យកូនស្ដាប់សិនរបស់នេះយើងអានថាបើធ្យូងធ្លុះធ្លាយតោះកូនស្ដាប់លោកគ្រូអឺមិនស្ដាប់ទេកូនអានតាមលោកគ្រូណាបាទអារួចទៅបានអានបកបជាមួយលោកលោកគ្រូតោះស្ដាប់លោកគ្រូអានហើយអានតាមបើធ្យូងធ្លុះធ្លាយបាទខ្ជុំធ្លុះធ្លាយជុំគូឃ្លីជុំឃ្លីតាប្រកបជាមួយលោកគ្រូបាទបអាបាវើបាយជើអ៊ូជុំណៅជុំក្លោអ៊ូធ្លុះក្លោយាធាយាធ្លៃសញ្ញាខាងបាយជុំធ្លុះឃ្លីណាផងអានអានមែនទេតោះស្ដាប់លោកគ្រូអានសិនអើពុកខ្ញុំខំរកប្រាក់គុតគង់គ្រួសារបាទវគ្គទី2ជូនស្ដាប់លោកគ្រូអានហើយបន្តអានតាមតោះជាមួយគ្រូអានណាហើយអានតាមផងឪពុកខ្ញុំខំរកប្រាក់
គត់ផ្គងគ្រួសារអើពួកខ្ញុំខំមកបើប្រាក់ផ្គកផ្គងគ្រួសារចាតោះប្រកបជាមួយលោកគ្រូអើទៅស្រាក់ពេញទួបើអ៊ុបក៏ពុកខ្ញុំខ្ញុំដល់ខ្ញុំខំខំខំអំខំអើងក៏ដល់ប្រអាប្រាងក៏ប្រាប់ដាក់មួយប្រាក់កើងកប់កប់ដាក់មួយផ្គកផ្កោងាប់កំដាក់មួយផ្គកកៅគ្រួសារអាសាអាសាភញ្ញាខាន់អើអើពុកខ្ញុំខំរើប្រាក់គត់គង់គ្រួសារយើងត្រូវហាត់អានឲ្យចប់ជ្រុះសាញ់ខាងណាទេកាប់ផ្កោចាកៅដាក់មួយគ្រួណាអឺអានឹងគេអានថាមិនណាយើងគត់ឯងខ្ញុំកាប់កាប់កៅកៅកោលួនក្រឹមក្រឹមផ្ទួនគ្នាសោដូចគ្របផ្ទុះបើគុំគុំទុទុទឹកទឹកបាយពេលមកយកភ្លៀងហ៎ជុំកាក់ដៀងដល់ពេលធៀបបាញ់លឺខ្លាំងមកណាដូចគេបាញ់ចាប៉ុងលឿនខ្វាក់ខ្វាក់បាក់អានតាមលោកគ្រូគាត់ណាកោលួនក្រឹមក្រឹមផ្ទួនគ្នាសោដូចគ្របផ្ទុះអាផ្កោលួនក្រឹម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 កំកំទួនគ្នាទួនគ្នាសូដូចគ្រាប់ផ្ទុះបាទចុះហាត់ប្រកបជាមួយលោកគ្រូកៅរោកៅលោលៀនលៀនតាមមួយលោកកៅគឺមកក្រឹមតើញ៉ាំផ្ញាតោសញ្ញាតោលោកគ្រូម្លងណៃសញ្ញាតោតើអ៊ូទួនណៅទួនតើណៅអ៊ីគ្នាបាទតើណៅអ៊ីគ្នាសូសូរោសូហ្វាហ្វាសូឡាអូដូនចោដូចកៅអ៊ីគ្នាបកគេមតាមួយក៏ប្រើអ៊ូផ្ទុះសញ្ញាខាងកោលួនក្រឹមក្រឹមផ្ទួនគ្នាសូដូចក្រផ្ទុះចាស់យើងចូលទៅរបស់ចុងក្រោយគេចាប់បាទរូបរូបអីកូនរូបនេះរូបហ្នឹងគេអក្សរថាម៉េចចង្កាប់កោបគេចំណាកូនជាអក្សរកូនអានដឹងរូបហ្នឹងថាស្អីគាត់គាត់ថាថ្មីកៅអ៊ីផ្គៀងកោផ្គៀងបន្តមួយគាក់បាទផ្គាក់អញ្ចឹងកំបិតនឹងគេហៅថាគាក់មានដងអញ្ចឹងមុខវាអញ្ចឹងគេហៅថាផ្គាក់គេហៅភាសាមួយទៀតខ្វាវខ្វាវតាមបានមានភាសាតាមតំបន់ទីនេះអញ្ចឹងកាប់សាច់ទេកាប់ស្មៅឈឺមែននេះកាប់ឈឺគេថៃកាយីនកាប់គេលួសអាស័យអីហ្នឹងស្រួលណាស់ហើយកាប់បាក់បាំងពោះកំកំដាច់តាលោកកំបិតធម្មតាកំមេងខ្លះធ្វើកិច្ចការនៅក្រោមដើមឈើក្នុងទីធ្លាកាប់សិនមេងលោកគ្រូអាចស្ដាប់ទៅណាឲ្យអានតាមលោកគ្រូក្មេងខ្លះធ្វើការធ្វើកិច្ចការនៅក្រោមដើមឈើក្នុងទីធ្លាក្មេងខ្លះធ្វើកិច្ចការនៅក្រោមដើមឈើក្នុងទីធ្លាបាទក្នុងណាក្នុងទីធ្លាតាប្រកបជាមួយគ្នាក្មេក្មោអេក្មេងក្មេងក្លោអាខ្លះធ្វើអឺធ្វើក៏អេកេចញ្ចោចញ្ចោកិច្ចក៏អាកោកានៅនៅក៏អោកោមកកំដោអាដាំមកដាំឈើឈើខ្នោអូខ្នោនៅក្នុងតៅអ៊ីទីក្លោអ៊ីឃ្លាបាទអាប៉ាហ្វាក់មកលើដាក់អសអងវិញសញ្ញាខាន់បញ្ញាខាន់ក្មេងក្មេងក្មេងខ្លះធ្វើកិច្ចការនៅក្រោមដើមឈើក្នុងទីធ្លាបាទតោះកូនអានអានឡើងវិញកូនណាអានរបស់ឡើងវិញមកកូនអានរបស់ឡើងវិញចាប់ចោលទៀតចាអានប៉ាប៉ាបាវបាវជុងជុង
ផ្លូវឃ្លាយឃ្លាយទៅម្ដងទៀតអើម្ដងទៀតបាទជុំផ្លូវឃ្លាយបាទអើពុកខ្ញុំខំរកបាក់កុកកុងគួហ្វាបាទទាំងអស់គ្នាក៏អានដែរតោះអានឡើងវិញអើឪពុកខ្ញុំខំរកបាក់កុកកុងគួហ្វាបាទអើកលន់កឹមកឹមទួងគ្នាសូដូចគប់ទុះគប់ទុះក្មេងក្មេងខ្លះក្មេងខ្លះអត់មានគេក្មេងខ្លះអើធ្វើកិច្ចការនៅក្រោមដើមឈើក្នុងទីឃ្លាបាទម្ដងទៀតក្មេងក្មេងខ្លះអត់មានសញ្ញាតូទេក្មេងខ្លះធ្វើកិច្ចការនៅក្រោមដើមឈើក្នុងទីឃ្លាអត់ណាកូនអញ្ចឹងកូនអាចមើលរូបមកខាងក្រោមអញ្ញាបិចបិទទឹកលឿនប្រឹងពេកបាទនេះគេធ្វើកិច្ចការកូនបាទហ្នឹងឯងក្មេងក្មេងធ្វើកិច្ចការកិច្ចការរៀនសូត្ររបស់គេហាត់គេហាត់បាទនេះកូននេះធ្វើអីមើលមើលកូនធ្វើអីមើលផៅបាទមើលសៀវភៅអានសៀវភៅឲ្យដឹងឲ្យចេះឲ្យយល់ហើយកូននេះកូនស្រីធ្វើអីកូនគំនូគំនូហើយកូនពីរនេះធ្វើអីបោះសំរាមបាទបោះសំរាមសម្អាតទីធ្លាសាលាហើយហើយកូន4នាក់ធ្វើអីដែរជុំជុំជុំគ្នាជជែកពីរឿងរៀនមែនណាសួរសំណួរអីចឹងទៅអានសៀវភៅតើកូនអាសោះចុងក្រោយមកកូនក្មេងក្មេងខ្លះធ្វើកិច្ចការនៅក្រោមដើមឈើក្នុងទីឃ្លាអរគុណច្រើនបាទកូនដែលបានចូលរួមអានហើយកូនដែលអានដែលរៀនបាទដែលមើលវីដេអូនេះកុំភ្លេចហាត់អានឡើងវិញផងរហូតតើតែអានបានល្អបាទកុំឲ្យទៀកណាបាទអានឡើងវិញ2ដង3ដងទៀតទៅបាទកាហាត់ទៅក្នុងឲ្យចេះចាំបានល្អបានច្រើនអរគុណអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត